អបអសាទរកម្ពុជាតារាចម្រៀងអង្គការខេមរៈស្រីមុនខ្លាយជាអ្នកទទួលសិទ្ធិផ្ដាច់មុខនាំយកយិនស៊ិនក្រហមពីប្រទេសកូរ៉េចែកចាយនៅប្រទេសកម្ពុជាកម្ពុជាតារាចម្រៀងអង្គការខេមរៈស្រីមុនបានខ្លាយទៅជាអ្នកទទួលសិទ្ធិផ្ដាច់មុខនាំចូលយិនស៊ិនក្រហមពីប្រទេសកូរ៉េមកចែកចាយនៅលើទីផ្សារក្នុងប្រទេសកម្ពុជាដែលមានអាយុកាល6ឆ្នាំជាយិនស៊ិនពេញវ័យពេញសមត្ថភាពដើម្បីជួសជុលទ្រទ្រង់រាងកាយដ៏ល្អនិងបាននាំមកនូវកំណប់ទ្រព្យសុខភាពដ៏មហាសាលគឺអធិរាជឱសថបុរាណយិនស៊ិនក្រហមកូរ៉េរាប់ពាន់ឆ្នាំមកនេះមនុស្សគ្រប់គ្នាសុទ្ធតែដឹងថាយិនស៊ិនក្រហមពីប្រទេសកូរ៉េគឺតែងតែបានជួយបង្កើនធម៌ពលជួយពង្រឹងស្មារតីការចងចាំជួយសម្រួលសរសៃឈាមជួយថ្លើមជួយប្រព័ន្ធរំលាយអាហារជួយបេះដូងក្រលៀននិងជួយពន្យាភាពចាស់និយាយរួមជួយច្រើនយ៉ាងដែលសារពាង្គកាយត្រូវការពិធីចុះហត្ថលេខាទទួលបានសិទ្ធិនាំចូលនេះបានប្រពធ្វើឡើងនៅថ្ងៃទី1ខែសីហាឆ្នាំ2026ដោយមានការអញ្ជើញចូលរួមពីសំណាក់លោកទូចហ៊ីងអគ្គនាយកក្រុមហ៊ុនសុខុន Miracle Co Ltd លោកវិនយងបាក់ម្ចាស់រោងចក្រផលិតយិនស៊ិនក្រហមពីប្រទេសកូរ៉េមិត្តសិល្បករសិល្បករនីម្ចាស់ដេប៉ូតំណាងចែកចាយវីរៈសិល្បករអ្នកសារព័ត៌មាននិងភ្ញៀវកិត្តិយសជាច្រើនអ្នកបាទការពិតទៅខ្ញុំជាតាមឡើងជាអតិថិជនគ្រួសារខ្ញុំជាអតិថិជនរបស់យិនស៊ិនក្រហមអេរ៉ាយិនស៊ិនត្រេក្រហមហ្នឹងបាទពុករបស់ខ្ញុំគាត់ពីដើមមកក៏មានបញ្ហាឈឺដើមទ្រូងមិនដឹងថាឈឺអីប្រកបហ្នឹងអញ្ចឹងគាត់ក៏ខ្ញុំក៏បានទៅផលហ្នឹងមកឲ្យគាត់សាល់បងមួយប្រអប់គាត់ស្រាប់ទ្រូងគាត់តែចុកមក4ឆ្នាំគាត់ទៅជាបាត់ក្នុងរយៈពេល1ខែអញ្ចឹងវាអស់ចាស់ពេកហើយធ្វើការសិក្សាអំពីរោងចក្ររបស់គាត់សិក្សាអំពីក្រុមហ៊ុនរបស់គាត់យើងដឹងថាយិនស៊ិននេះគឺល្អបំផុតសម្រាប់ប្រជាជនខ្មែរយើងសម្រាប់ពិភពលោកតែម្ដងដោយសារតែយិនស៊ិនក្រហមកូរ៉េគឺល្បីល្បាញរាប់ពាន់ឆ្នាំហើយប៉ុន្តែអ្វីដែលថាការផ្សព្វផ្សាយក៏ដូចជាការចាប់អារម្មណ៍នៅមានកម្រិតដោយសារតែមានការព្រួយបារម្ភពីព្រោះកន្លងទៅយិនស៊ិនមានច្រើនប៉ុន្តែប្រជាពលរដ្ឋយើងព្រួយបារម្ភថាយិនស៊ិននឹងសុទ្ធតែមានលក្ខណៈធម្មជាតិប៉ុណ្ណាប៉ុន្តែរោងចក្ររបស់គាត់បានធ្វើយិនស៊ិនជាយិនស៊ិនវាថារក្សារូបរាងដើមបង្ហាញរូបរាងច្បាស់ដូចជាចំណិតអញ្ចឹងអបជាមួយទឹកឃ្មុំកូរ៉េទៀតវាធ្វើឲ្យយិនស៊ិននឹងរក្សាបានហៅថាសមត្ថភាព 100% ហើយបន្ថែមនៅទឹកឃ្មុំកូរ៉េមួយទៀតអញ្ចឹងគឺ2តង់ធ្វើឲ្យយិនស៊ិននេះ special តែ premium អញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំនឹងនាំនឹងចូលរួមផ្ដាច់មុខយកមកកម្ពុជាដើម្បីជូនដល់ប្រជាជនខ្មែររបស់យើងទទួលបានសុខភាពល្អទាំងគ្នាព្រោះមានសុខភាពទើបយើងអាចធ្វើអីបានមានសុខភាពល្អទើបយើងអាចធ្វើកិច្ចការផ្សេងៗបានអញ្ចឹងក៏ជាការចូលរួមចំណែកមួយជ្រុងសម្រាប់ជីវភាពប្រជាជនយើងដែរពិតប្រាកដដោយសារតែយើងបានទៅដល់រោងចក្រដើមហើយគឺលោកហាក់វិនចុងជាម្ចាស់រោងចក្រតអញ្ចឹងយកអត់ឆ្លងកាត់ឈ្មោះទី3ទី4អញ្ចឹងធ្វើឲ្យតម្លៃដើមយើងល្អណាស់ទៅដល់រោងទីទៀតខ្ញុំនឹងធ្វើដំណើរទៅកូរ៉េដើម្បីទៅដល់កន្លែងតាមដុសនិងកន្លែងផលិតកដើម្បីបញ្ជាក់ឲ្យតាមច្បាស់ថាទៀតគឺថាយើងបានទៅដល់ប្រភពដើមហើយយើងអត់ឆ្លងកាត់ច្រើនកន្លែងទេតាមពិតយិនស៊ិននេះនៅក្នុងនៅប្រទេសកូរ៉េ$100ជាងដូចជា$90ក្នុងមួយប្រអប់ហ្នឹងប៉ុន្តែគេឆ្លងកាត់ marketing ច្រើនចំណាយច្រើនដោយថាធ្វើទីផ្សារតែសម្រាប់ខ្ញុំជាសិល្បករស្រាប់មានបងប្អូនបានស្គាល់ចឹងអត់មានត្រូវធ្វើទីផ្សារច្រើនទេមានតែយកពីរោងចក្រដាក់លក់នៅទីផ្សារតម្លៃយកបន្តិចបន្តួចគ្រាន់តែទ្រទ្រង់ក្រុមហ៊ុនក៏ដូចជាបើយើងមានឱកាសល្អយើងជោគជ័យអញ្ចឹងយើងច្បិចមួយចំនួនសម្រាប់ជួយប្រជាជនយើងបានលោកញ៉ាស្ដាប់មើលទៅលោកថាដូចជាចង់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងបានស្គាល់អំពីអត្ថប្រយោជន៍នៃយិនស៊ិនដែលលោកបានឆ្លងកាត់ប្រើប្រាស់ក្នុងវិស័យរបស់លោកបានឆ្លងកាត់ការប្រើប្រាស់ហើយនេះតើលោកមានយុទ្ធសាស្ត្រយ៉ាងណាដើម្បីបញ្ជាព័ត៌មានឬក៏ជំរុញព័ត៌មានជុំវិញអត្ថប្រយោជន៍នៃយិនស៊ិននេះទៅដល់បងប្អូនប្រជាពលរដ្ឋអរគុណជំនួយល្អមែនទែនអញ្ចឹងបានថ្ងៃនេះយើងបានធ្វើ launching ធ្វើកម្មវិធីចុះហត្ថលេខាហើយអញ្ជើញបងស្នាក់សារព័ត៌មានអញ្ជើញសិល្បករវីរៈសិល្បករជើងចាស់ល្បីទាំងចាស់ទាំងថ្មីសិតតែបុគ្គលដែលមានសក្តានុពលហៅថាមាន fan ច្រើនដូចជាមេតិកាអ្នកមេតិកាដូចមកទាំងអស់សិនអ្នកថប់ដើម្បីមកជួយនាំ
រឿងនេះទៅកាន់បងប្អូនយើងឲ្យដឹងបាទហើយមួយទៀតយើងអត់មានអាងលើអីធំដុំច្រើនទេគឺចំណុចសំខាន់កលឹះដែលយើងអាងជាងគេគឺយិនសិននេះគឺរក្សារូបរាងដើមគឺរក្សាបើន័យថាខ្ញុំចង់បញ្ជាក់ថាយិនសិនវាមានអាយុឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំរហូតដល់10ឆ្នាំប៉ុន្តែបើសិនជាយើងដូររូបរាងបានតើយើងអាចបញ្ជាក់ថាអាយុវាប៉ុណ្ណាតែយិនសិនយើងបញ្ជាក់ថា6ឆ្នាំប៉ុន្តែយិនសិនពេញវ័យអញ្ចឹងយើងអត់មានបានដូររូបរាងទេអញ្ចឹងស្មើនឹងយើងបញ្ជាក់អាយុរបស់នៅចំណុចនេះម្ដងអញ្ចឹងគឺជាចំណុចកលឹះរបស់យើងគឺកន្លែងនេះបាទសម្រាប់បងប្អូនយើងមានវ័យចាប់ពីប៉ុណ្ណាទៅដែលអាចប្រើប្រាស់វ័យ18ឆ្នាំឡើងទៅអាចសាបានព្រោះយិនសិនជួយជួសជុលនិងជួយជំរុញធម៌ពលដូច្នេះក្រោមអាយុ18ឆ្នាំគាត់មិនតន់ចាំបាច់ត្រូវការទេគឺត្រូវការមនុស្សដែលធ្វើការច្រើនត្រូវការធម៌ពលនិងខូចអសកម្មផ្សេងៗយិនសិននឹងជួយហើយពាក់ព័ន្ធយិនសិនគឺបើខ្ញុំនិយាយរៀបរាប់មិនអស់ទេព្រោះរាប់ពាន់ឆ្នាំនេះគឺពិភពលោកដឹងជាជនខ្មែរក៏ដឹងថាជាអក្សរឱសថបុរាណអញ្ចឹងការជួយនោះច្រើនយ៉ាងណាស់យើងមិនអាចពណ៌នាអស់ទេប៉ុន្តែភូមិបងប្អូនបានដឹងអស់គ្នាខ្លះហើយអញ្ចឹងស្វែងយល់បន្តទៀតគឺតាមរយៈអេរ៉ាយិនសិនយើងសង្ឃឹមថាពួកគាត់នឹងយល់បានហើយនឹងរួមគ្នាថែរក្សាសុខភាពគឺជ្រើសយកកំណត់ទ្រព្យយិនសិនរហូតនេះទៅជាតម្កល់ជាទ្រព្យនៅក្នុងសុខភាពក្នុងគ្រួសារ Nine Tails Cambodia Medical Skincare ឯកទេសព្យាបាលស្បែកមុខ